សួស្តីពី Channel NG ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលការសម្ដែងសៀករហ័សកម្មនៅប្រទេសចេកូហើយនឹងបង្ហាញអំពីរបៀបទិញសំបុត្រដើម្បីបានតម្លៃធូរថ្លៃធម្មតាបើយើងទិញនៅទីកន្លែងគេផ្ទាល់គឺតម្លៃពេញ500ក្រោនប៉ុន្តែខ្ញុំទិញបានតម្លៃថោកជាងនឹងការធ្វើម៉េចដើម្បីទិញសំបុត្របានថោកកុំភ្លេចមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់សម្រាប់ការសម្ដែងសៀករហ័សកម្មនេះគឺមានទាំងសត្វហើយនិងមនុស្សការសម្ដែងនេះគឺភាគច្រើនគេធ្វើតែនៅខែត្រជាក់តែប៉ុណ្ណោះការសម្ដែងគឺមានរយៈពេល3ម៉ោងនេះគ្រាន់តែជាវីដេអូនៃការសម្ដែងទូទៅតែប៉ុណ្ណោះក្នុងចំណោះពេល3ម៉ោងហ្នឹងនឹងមានការសម្រាកហើយយើងនឹងអាចថតរូបជាមួយនឹងសត្វបើយើងចង់ថតយើងត្រូវបង់លុយការសម្ដែងពិតជាសប្បាយហើយជក់ចិត្តមែនទែនហើយក៏បានបញ្ចប់ដែរបន្តទៅទៀតនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបទិញសំបុត្រដើម្បីបានតម្លៃថ្លៃដំបូងសូមចុចទៅ website Slelomat ហើយវាយពាក្យថា Circus អញ្ចឹងសម្បុតសៀកហ្នឹងក៏លោតចេញមកក៏មកយើងคลิกលើវាទៅយើងនឹងឃើញវាលោតបង្ហាញថ្ងៃតម្លៃជាដើមអញ្ចឹងអ្នករបស់គ្នាជឿឬថ្ងៃណាដែលអ្នករបស់គ្នាអាចទៅបានហើយតម្លៃគឺមាន2ប្រភេទសម្រាប់កូនក្មេងហើយនឹងមនុស្សចាស់ហើយខ្ញុំជ្រើសរើសទិញសំបុត្រសម្រាប់កូនក្មេងមួយហើយនឹងមនុស្សចាស់មួយសំបុត្រកូនក្មេង209ក្រោនមនុស្សចាស់249ក្រោនដូច្នេះពីសំបុត្រនេះខ្ញុំទិញអស់តែ458ក្រោនតែប៉ុណ្ណោះសូមអរគុណសម្រាប់ការតាមដានវីដេអូនេះហើយកុំភ្លេចចុច Subscribe និង Follow Channel ខ្ញុំផង